Manchester United សម្លឹងឃើញតារាឆ្នាំវ័យក្មេងបារាំងម្នាក់មកចំនួនតំណែង Pogba បើសិនជារូបគេដើរចេញពីក្លឹប ក្រុមបេសាយក្រហម Manchester United កំពុងរៀបចំផែនការរួចរាល់ហើយនៅពេលដែលគ្មានវត្តមានរបស់ខ្សែបម្រើ Foodball នៅរដូវកាលក្រោយខណៈពួកគេសម្លឹងឃើញមិត្តរួមជាតិរបស់គេគឺកីឡាករ Gamavinga មកចំនួនតំណែងជាក់ស្ដែងកិច្ចសន្យារបស់ Foodball នឹងត្រូវផុតកំណត់នៅរដូវក្តៅឆ្នាំក្រោយបើទោះបីជាអាចពន្យាពេលបានមួយឆ្នាំទៀតក៏ដោយក៏ប៉ុន្តែវាត្រូវបានគេរំពឹងថាក្លឹបបេសាយក្រហម Manchester United មានបំណងក្នុងការលក់ខ្សែបម្រើរូបនេះចេញមុនពេលនោះមកដល់មិនតែប៉ុណ្ណោះវាត្រូវបានគេរាយការណ៍ទៀតថាកីឡាករសញ្ជាតិបារាំងរូបនេះបានសារភាពត្រួយទៅហើយថាគេមានក្តីសុបិនចង់លេងឲ្យក្លឹប Real Madrid ហើយឱកាសនៃការផ្លាស់ប្ដូរទៅកាន់យេអេស្ប៉ាញមួយនេះត្រូវគេជឿជាក់ថាមិនអាចជៀសផុតសម្រាប់លក្ខខណ្ឌខ្លះ ហើយយ៉ាងណាមិញក្រុមបេសាយក្រហមទំនងជានឹងបន្តកិច្ចសន្យាដល់ផុកបាបន្ថែមទៀតដើម្បីធានាបាននូវតម្លៃខ្លួនខ្ពស់មួយសម្រាប់រដូវកាលដោះដូរកីឡាករនៃរដូវក្តៅឆ្នាំក្រោយហើយប្រសិនបើផុកបាចាក់ចេញក្រុម Manchester United កំពុងសម្លឹងឃើញលទ្ធភាពក្នុងការនាំយកកីឡាករវ័យក្មេង Gamavinga ដើម្បីមកចំនួនតំណែងនេះវិញ គួរបញ្ជាក់ថាកីឡាករវ័យ 17 ឆ្នាំរូបនេះត្រូវបានគេចាត់ទុកថាជាកីឡាករវ័យក្មេងឆ្នើមបំផុតម្នាក់នៅក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះដោយបានបង្ហាញខ្លួនចំនួន 36 បងសម្រាប់ក្រុមរេណេកាលពីរដូវកាលមុនខណៈរូបគេក៏បានជាប់ឈ្មោះជាកីឡាករក្មេងបំផុតដែលអាចបង្ហាញខ្លួនឲ្យក្លឹបអាជីពនៅអឺរ៉ុបក្នុងវ័យ 16 ឆ្នាំផងដែរនៅពេលជ្រើសរើសរវាងកីឡាករលីយ៉ូណែលមេស៊ីនិងគ្រីស្ទីណូរ៉ូណាល់ដូ តើដឹងចុះមូរីញ៉ូនិយាយយ៉ាងម៉េចអើការជជែកវែកញែករកកីឡាករខ្លាំងបំផុតរឿងគ្រីស្ទីណូរ៉ូណាល់ដូនិងលីយ៉ូណែលមេស៊ីគឺជាប្រធានបទដ៏ពេញនិយមមួយក្នុងវិស័យកីឡាបាល់ទាត់ជាក់ស្ដែងកាលពីពេលថ្មីៗនេះគ្រូបង្វឹកក្រុមមាន់ខ្នៃមីថតថេនហែមហតស្ពើលោកចុះមូរីញ៉ូបានចេញមុខបកស្រាយបញ្ហាមួយនេះដោយលោកមិនបានបញ្ជាក់ថានរណាល្អជាងនរណានោះទេ ប្រាប់នៅក្នុងកិច្ចសម្ភាសន៍មួយជាមួយអធិគ្រូបង្វឹកសញ្ជាតិព័រទុយហ្គាល់និយាយថាតាមគំនិតខ្ញុំផ្ទាល់ខ្លួនខ្ញុំគិតថាពួកគេគឺពិតជាសំណាងណាស់ហើយក៏អត់សំណាងដូចគ្នាដែលពួកគេទាំងពីរលេងនៅក្នុងចំនួនតែមួយពួកគេសំណាងត្រង់ថាអាចមានឱកាសប្រកួតប្រជែងគ្នាបានលោកបន្ថែមថាពួកគេតែងតែផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកក៏ដូចជាជំរុញទឹកចិត្តឲ្យគ្នាផងដែរ ប្រសិនបើចំនួននេះមានតែម្នាក់ក្នុងចំណោមពួកគេម្លេះពួកគេសមតែទទួលបានពានស្បែកជើងមាស 10 លើកឯណោះ Thiago ស្ទើរតែដែរចូលក្លឹបធំ La Liga មួយនេះទៅហើយប៉ុន្តែចុងក្រោយចាញ់មនោគមលោក Klopp តល់តែបានក្រុម Barcelona ត្រូវបានគេរាយការណ៍ថា បានបរាជ័យក្នុងការព្យាយាមចុះហត្ថលេខាជាមួយកីឡាករ Thiago Alcantara នៅរដូវក្តៅនេះដោយសារតែគ្រូបង្វឹកលោក Jurgen Klopp បានបញ្ចុះបញ្ចូលខ្សែបម្រើរូបនេះឲ្យផ្ទេមកលេងជាមួយក្រុមហុងក្រហម Liverpool រួចមុនទៅហើយជាក់ស្ដែង ក្រុម Liverpool ទទួលបានការចុះហត្ថលេខាលើកីឡាករគោលដៅទីមួយរបស់ខ្លួនកាលពីខែមុនបន្ទាប់ពីបានចំណាយពេលអស់ជាច្រើនខែដើម្បីទាក់ទាញអតីតតារាឆ្នាំរបស់ក្រុម Bayern Munich រូបនេះ យ៉ាងណាមិញធីអាកូបានផ្លាស់ទៅកាន់ទឹកដីអិនហ្វីលក្នុងកិច្ចសន្យារយៈពេល 4 ឆ្នាំនិងបានផ្ដល់ឲ្យក្រុមថ្មីរបស់គេនៅទំនុកចិត្តកាន់តែខ្លាំងបន្ថែមទៀតបន្ទាប់ពីបានបង្ហាញទម្រង់លេងគួរឲ្យចាប់អារម្មណ៍បំផុតមួយអំឡុងការប្រកួតទល់នឹងក្រុមតោឃីវឆែលស៊ីមិនតែប៉ុណ្ណោះដោយយោងតាមរបាយការណ៍ពីអ្នកកាសែតល្បីឈ្មោះលោក Fabrizio Romano បានដឹងថាក្រុមបាសេឡូណាក៏ធ្លាប់មានមហិច្ឆតាក្នុងការចុះហត្ថលេខាជាមួយអតីតតារាឆ្នាំរបស់ពួកគេរូបនេះត្រឡប់មកកាន់ទឹកដីខេមនូវិញផងដែរបន្ទាប់ពីបានលក់ឲ្យទៅក្រុមបាយិនម៉ូនីកក្នុងឆ្នាំ 2013ប៉ុន្តែទោះជាយ៉ាងណាខ្សែបម្រើសញ្ជាតិអេស្ប៉ាញបានធ្វើការសម្រេចចិត្តរួចទៅហើយបន្ទាប់ពីមានការតាក់ទងជាច្រើនអំពីសំណាក់គ្រូបង្វឹកលោកជឿកាន់ក្លង
ហើយនៅទីបំផុត Thiago ក៏សម្រេចចិត្តជ្រើសយកក្រុមម្ចាស់ជើងឯកព្រីមលីងដោយគិតថានឹងក្លាយជាកន្លែងដ៏ស័ក្តិសមបំផុតសម្រាប់រូបគេRodrygo ឆ្លើយតបបែបនេះវិញភ្លាមក្រោយត្រូវបានគេយកទៅប្រៀបធៀបជាមួយនឹងកីឡាករ Neymar Rodrygo បានបង្ហាញចម្លើយមួយវិញភ្លាមៗក្រោយត្រូវបានគេសួរនាំអំពីការប្រៀបធៀបជាមួយតារាឆ្នាំប្រេស៊ីលគឺកីឡាករ Neymar និង Rodrygo ជាក់ស្ដែងខ្សែប្រយុទ្ធវ័យក្មេងរបស់ក្រុម Real Madrid រូបនេះបាននិយាយដោយអារម្មណ៍ពិតរបស់គេថាគេមិនចង់ខ្លាចជា Neymar ទី2អ្វីនោះទេនៅពេលដែលខ្លួនត្រូវបានគេយកទៅប្រៀបធៀបជាមួយខ្សែប្រយុទ្ធរបស់ក្រុម Paris Saint-Germain រូបនេះយ៉ាងណាមិញ Rodrygo គឺជាកីឡាករវ័យក្មេងដូចឆ្នាំម្នាក់ក្នុងចំណោមកីឡាករវ័យក្មេងផ្សេងទៀតក្នុងវិស័យបាល់ទាត់នាពេលបច្ចុប្បន្នខណៈដែលគេបានជួយឲ្យក្រុមម្ចាស់ដី Bernabeu ដណ្ដើមបានពានរង្វាន់ជើងឯកក្របខ័ណ្ឌ La Liga កាលពីរដូវកាលមុនផងដែរមិនតែប៉ុណ្ណោះដោយនិយាយពីការប្រៀបធៀបជាមួយកីឡាករ Neymar កីឡាករវ័យ19ឆ្នាំរូបនេះបានបញ្ជាក់ប្រាប់ថាចាប់តាំងពីខ្ញុំចាប់ផ្ដើមអាជីពដំបូងនៅ Ascento ពួកគេបានប្រៀបធៀបខ្ញុំថាជា Neymar ទី2និងជា Rodrygo ផងដែរហើយវាគឺជាការដាក់បន្ទុកដ៏ធំមួយសម្រាប់ខ្ញុំគេបន្តទៀតថាខ្ញុំតែងតែនិយាយថាខ្ញុំចង់ក្លាយជា Rodrygo និងចង់បង្កើតប្រវត្តិសាស្ត្រសម្រាប់ខ្លួនខ្ញុំRodrygo និង Neymar គឺជានិមិត្តរូបដ៏អស្ចារ្យរបស់ក្រុម Santo និងនៅគ្រប់ទីកន្លែងដែលពួកគេធ្លាប់បានលេងខ្ញុំទើបតែចាប់ផ្ដើមហើយខ្ញុំគិតថាមានតែ Neymar តែម្នាក់គត់ខ្ញុំតែងតែមានបន្ទុកចំពោះរឿងប្រៀបធៀបទាំងនោះប៉ុន្តែតាមពិតទៅខ្ញុំចង់ក្លាយជា Rodrygoរៀលម៉ាឌ្រីដស្ទាក់ស្ទើរក្នុងការផ្ដល់អនាគតវែងឆ្ងាយដល់កីឡាករកាន់ឆ្នាំម្នាក់ខណៈកុងត្រាបច្ចុប្បន្នជិតបញ្ចប់យោងតាមរបាយការណ៍មួយនៅក្នុងប្រទេសអេស្ប៉ាញបានដឹងថាក្រុមរៀលម៉ាឌ្រីដបានធ្វើការពិភាក្សាតាក់ទងទៅនឹងកិច្ចសន្យាថ្មីមួយសម្រាប់ខ្សែបម្រើលូកាម៉ូទ្រីញជាក់ស្ដែងកុងត្រារបស់ខ្សែបម្រើសញ្ជាតិក្រូអាតរូបនេះនឹងត្រូវផុតកំណត់នៅខែមិថុនាឆ្នាំក្រោយហើយរបាយការណ៍ពី Mondo Deportivo បានអង្កថាកីឡាករវ័យ35ឆ្នាំរូបនេះចង់បន្តកុងត្រាថ្មីមួយផ្សេងទៀតជាមួយក្រុមរបស់លោក Zinedine Zidane តែទោះជាយ៉ាងណាសារព័ត៌មានអេស្ប៉ាញមួយនេះបានអង្កថាក្រុមម្ចាស់ជើងឯក La Liga នឹងមិនទាន់ធ្វើការសម្រេចចិត្តលើអនាគតរបស់អតីតកីឡាកររបស់ក្រុម Tottenham ដែលបានផ្ទេរមកកាន់ទឹកដី Bernabeu ក្នុងឆ្នាំ2012រូបនេះនៅឡើយនោះទេមិនតែប៉ុណ្ណោះរបាយការណ៍ដដែលនេះបានបន្ថែមទៀតថា Modrin នឹងមានឆន្ទៈក្នុងការទទួលយកប្រាក់ឈ្នួលទាបដែលជាផ្នែកមួយដើម្បីសម្រួលដល់ការបន្តកុងត្រាហើយរូបគេអាចមានឱកាសដើម្បីបញ្ចប់អាជីពរបស់ខ្លួនជាមួយក្រុម Real Madrid ផងដែរគួរបញ្ជាក់ថាខ្សែបម្រើវ័យ35ឆ្នាំរូបនេះនៅតែជាផ្នែកដ៏សំខាន់មួយនៅក្នុងក្រុមរបស់លោក Zinedine Zidane បើទោះបីជាមានការលេចឡើងនៅវត្តមានរបស់កីឡាករRodrygo Valverde និងការវិលត្រឡប់មកវិញរបស់កីឡាករ Martin Odegaard ក៏ដោយមុនផ្ដល់កិច្ចសន្យា2ឆ្នាំជូន Cavani ខ្ញីចាស់មួយរូបនិយាយថា Manchester United គួរតែធ្វើរឿងមួយនេះជាមុនសិនតែប្រយុទ្ធបាត់ពិសោធន៍ក្រាស់ក្រែល Edison Cavani បានប្រកាសជាផ្លូវការក្នុងការក្លាយខ្លួនជាសមាជិកថ្មីរបស់ក្រុម Manchester United ក្នុងលក្ខខណ្ឌគ្មានតម្លៃខ្លួនជាមួយនឹងកិច្ចកុងត្រា2ឆ្នាំនៅទឹកដី Old Trafford ទន្ទឹមនឹងនេះផងដែរអតីតកូនបិសាច Paul Scholes បានបញ្ចេញមតិយោបល់ទៅលើរឿងរ៉ាវនៃការចោះកុងត្រាយក Cavani ថា Manchester United ធ្វើការសម្រេចចិត្តប្លែកៗពលគឺពួកគេគួរណាស់ទៅនាំខ្សែប្រយុទ្ធអ៊ុយរ៉ាកាយមកក្នុងលក្ខខណ្ឌខ្ចីជើង2ខែជាមុនសិនដើម្បីតាមដានសមត្ថភាពកីឡាករមុនពេលផ្ដាច់កិច្ចសន្យាកុងត្រាក្នុងរយៈពេលយូរឆ្នាំបែបនេះប្រាប់ទៅកាន់ Stadium Astro នៅពេលសួរអំពី Cavani ខ្ញីចាស់រូបនេះនិយាយថាពួកយើងគួរតែចាំសង្កេតមើលសិនព្រោះកាលពីជំនាន់ Cavani គឺជារឿងដែលមិនអាចប្រកែកបានដែលថាគាត់គឺជាខ្សែប្រយុទ្ធដ៏មានឥទ្ធិពលមួយរូបតែពេលនេះវាខុសគ្នាព្រោះគាត់មានវ័យ33ឆ្នាំ
ហើយក៏ទំនងជាចង់ចូលនិវត្តន៍ថែមទៀតគណៈរដូវកាលមុនក៏មិនសូវបង្ហាញខ្លួនជាប់លាប់ដែរលោកបន្ថែមថាប្រសិនបើទិញយកគាត់កាលពី5ទៅ6ឆ្នាំមុនវាគឺជារឿងល្អប៉ុន្តែបច្ចុប្បន្នខ្ញុំគិតថាគាត់មិនអាចជួយឲ្យយើងឈានដល់ចំណុចកំពូលបានឡើយ Manchester United គួរតែចុះកិច្ចសន្យាកុងត្រាខ្ចីជើង2ទៅ3ខែជាមួយ Cavani ប្រសិនបើពួកគេស្ថិតក្នុងស្ថានភាពចាំបាច់ខ្លាំង